បាទសួស្តីបងប្អូនផងជាទីគោរពនិងជាទីមេត្រីស្វាគមន៍មកកាន់ Chanel របស់ខ្ញុំបាទ Smey Cambo ទៀតហើយថ្ងៃនេះដែរ Chanel របស់ខ្ញុំបាននាំមកនៅវីដេអូថ្មីមួយទៀតហើយដើម្បីចែកជូនទៅកាន់ពុកម៉ែបងប្អូនទស្សនាបាទពីរបៀបដូរឈ្មោះ Chanel យើងហ្នឹងឲ្យត្រូវតាមគោលការណ៍ឆ្នាំ2021ឬក៏គោលការណ៍នៃ YouTube ហ្នឹងបាទតែមុននឹងចូលដល់វីដេអូហ្នឹងកុំភ្លេចជួយចុច Subscribe ហើយយើងបើករូបកណ្ដឹងផងដើម្បីទទួលបាននូវវីដេអូថ្មីៗមុនគេបាទពី Chanel របស់ខ្ញុំបាទពេលខ្ញុំផុសវីដេអូថ្មីទៅអ្នកនរគ្នានឹងបានឃើញបានដឹងមុនគេបាទអញ្ចឹងឥឡូវកុំឲ្យខាតពេលយូរយើងទស្សនាពីរបៀបដូរឈ្មោះទាំងអស់គ្នាបាទអញ្ចឹងជាដំបូងយើងចូលមកកាន់ Google Chrome បាទវាដំណើរការបន្តិចសិនទៅនេះរៀងអ៊ីនធឺណិត slow ហើយស្គាល់តែពុកម៉ែបងប្អូននឹងអធិស្ឋានអភ័យទោសឲ្យផងបាទហើយវីដេអូនេះដែរមានអ្នកខ្លះគាត់បានចេះបានដឹងហើយក៏មានអ្នកខ្លះគាត់ទៀតគាត់មិនទាន់បានចេះបាទហើយវីដេអូនេះដែរគឺខ្ញុំធ្វើសម្រាប់បងប្អូនមួយចំនួនដែលគាត់សំណូមពរខ្ញុំធ្វើបាទយើងបន្ទាប់ពីយើងចូលមកកាន់បែបនេះហើយយើងចុចកន្លែងរូបក្បាលមនុស្សនេះបាទអធិស្ឋានរូបមនុស្សនេះបន្ទាប់ពីចេញបែបនេះហើយយើងចុចកន្លែងនេះបាទគឺគេដាក់ថា YouTube Studio ចុចកន្លែងនេះមកហើយបាទបន្ទាប់ពីយើងចុចកន្លែងមិញហ្នឹងហើយយើងមករួមមានបែបនេះបាទយើងមករួមហើយយើងអស់វាចេះអស់វាឡើងលើអញ្ចឹងទៅដើម្បីឲ្យវាចុះក្រោមបាទហើយយកអានេះអត់ដើម្បីរកពាក្យថានេះរូបចង្វាក់នេះបាទ setting នេះយើងចុចកន្លែងរូបចង្វាក់ហ្នឹងមកបន្ទាប់ពីចុចបែបនេះហើយបងប្អូនចុចកន្លែង Channel នេះបាទ Channel បាទគឺជួរទី2បាទជួរទី2 Channel បាទបន្ទាប់ហើយវានឹងចេញបែបនេះបាទគេដាក់ថាចុចកន្លែងនេះបាទ Business of Formation បាទទី1ហើយខាងក្រោមគេដាក់ Name Smey YT បាទគឺឈ្មោះ Channel ខ្ញុំឥឡូវខ្ញុំធ្វើការដូរឈ្មោះនឹងចាញ់បាទយើងចុចកន្លែងយក Google account ហ្នឹងមកបាទហើយកន្លែងនេះគឺកន្លែងដូរឈ្មោះហើយបាទឥឡូវខ្ញុំធ្វើការចុចកន្លែងប៊ិចនេះបាទឈ្មោះខ្ញុំដំបូងគឺ Smey YT ឥឡូវខ្ញុំដូរឈ្មោះដាក់អីផ្សេងបាទអញ្ចឹងយើងចុចកន្លែងប៊ិចហ្នឹងមកបាទឥឡូវខ្ញុំធ្វើការដូរឈ្មោះហើយបងប្អូនដែលគាត់ចង់ដឹងពីរបៀបបង្កើត Channel ឲ្យបានត្រឹមត្រូវបងប្អូនអាចចុច link នៅក្រោម description បានបាទខ្ញុំដាក់ link នៅក្រោម description បាទឥឡូវខ្ញុំធ្វើការដូរឈ្មោះខ្ញុំដាក់ជា KH share បាទ KH share បាទហើយខ្ញុំធ្វើការចុចពាក្យថា save ហ្នឹងហើយបងប្អូនកុំភ្លេចជួយចុច Subscribe នៅ Channel ខ្ញុំមួយហ្នឹងផងបាទខ្ញុំធ្វើការផុសវីដេអូថ្មីអំពីវាបាទហើយឥឡូវនេះយើងដាក់ KH share ដូចដើមមក KH បាទជាស្រ័យដាក់ KH share ដដែលមកចុច share មកបាទជាការស្រេចហើយយើងចុច back វាមកបងប្អូនចុច back វារហូតមកបាទហ្នឹងហើយបងប្អូនបន្ទាប់ពីយើងចុច back រហូតមកវានឹងចេញផ្ទាំងបែបនេះដូចមុនវិញហើយកន្លែងរូបមនុស្សដដែលមកបាទហើយយើងចុចកន្លែងយក Channel បាទឥឡូវ Channel របស់យើងគឺបានដូរឈ្មោះរួចរាល់ហើយបាទហើយអរគុណពុកម៉ែបងប្អូនដែលបានទស្សនាវីដេអូនេះពីដើមដល់ចប់ហើយសង្ឃឹមថាពុកម៉ែបងប្អូនកុំភ្លេចជួយចុច Subscribe នៅ Channel ខ្ញុំម្នាក់មួយផងដើម្បីទទួលបាននូវវីដេអូថ្មីៗនិងចំណេះដឹងថ្មីៗពី Channel របស់ខ្ញុំបាទឥឡូវខ្ញុំបាទ Smey Cambo សូមគោរពលាជួបគ្នានៅវីដេអូក្រោយទៀតបាទបាយ